ជំរាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបានស្អាតអត់ពុកម៉ែបងប្អូនមើលទៅដូចផ្លាទីនអត់បងបងបាទតែបោះកុំច្រឡំនេះមិនមែនផ្លាទីនទេពុកម៉ែបងប្អូនណានេះគឺជាកាក់ក្រហមអ៊ីតាលីបាទសម្រាប់បងបងដែលគាត់បាទសម័យកាលនេះគឺបាទលុយមាសឡើងថ្លៃមែនតើបងបងបាទអញ្ចឹងបងបងដែលគាត់ចង់ស្រឡាញ់ប្រភេទគ្រឿងអលង្ការខ្ញុំបាទរីខមែនបានឲ្យខ្ញុំណែនាំជូនពុកម៉ែបងប្អូនបាទបានន័យថាយើងស្រោបទៅបាទផ្លាទីនអស់លុយច្រើនប៉ុន្តែនេះអស់លុយតិចហើយយើងអាចក្រូមេដូចបាទដូចផ្លាទីនដូចគ្នាអញ្ចឹងមកបងបាច់ទៅលេងដល់ផ្លាទីនអីទេបាទដូចបោះបងប្រុសយកមកស្រោបអញ្ចឹងគាត់ថាជាងផ្លាទីនមាសឡើងថ្លៃខ្ញុំមានអីដែលធូរនេះពុកម៉ែបងប្អូនបាទកាក់អ៊ីតាលី 18K ពណ៌ក្រហមបាទស្អាតណាស់បាទអញ្ចឹងបងបងពាក់វាបងឆ្លួរថាជាងចុះរបស់ហ្នឹងវាពាក់ទៅមិនជាងដូចស្លេកស្លោអីអត់ហើយខ្មៅគាត់បាទនេះខ្ញុំជម្រាបត្រង់ណាពុកម៉ែបងប្អូនបាទគឺពុកម៉ែបងប្អូនពាក់គឺអត់ខ្មៅទេប៉ុន្តែមិនស្លេកស្លោវាតែងតែមានទេបងបងបាទវាមិនមែនជាប្រភេទផ្លាទីនទេប៉ុន្តែបងបងខ្លះដឹងហើយអ្នកខ្លះមានអត់ពុកម៉ែបងប្អូនដែរជួបអត់បងបងខ្លះពាក់ផ្លាទីនតឹងពណ៌កន្លះគាត់ទៅខ្មៅដែរបាទអញ្ចឹងបងបងគិតមើលយើងស្រោមម្ដងអស់រាប់ពាន់ប៉ុន្តែនេះអស់តិចតួចមែនតើសម្រាប់បងបងដែលគាត់ចង់ដឹងថាតម្លៃតិចតួចបងបង Telegram បងមក0998677778រីឯប្រព័ន្ធ Smart 0818677778បាទនិយាយពីស្អាតកលរឲ្យគឺស្អាតតែអញ្ចឹងបងបងអាចពាក់ចូលកម្មវិធីគ្រប់បាទគ្រប់កម្មវិធីគឺថ្ងៃក្រោយទៅបងបងពាក់រៀងស្លេកស្លោទៅជាងចង់ឲ្យពណ៌ឲ្យពណ៌បានបងសម្លាញ់ណាបាទកាក់អ៊ីតាលី 18K កំពុងពេញនិយមទៀតហើយបាទបន្ទាប់ពីប្រាក់អ៊ីតាលីបាទស្អាតដូចគ្នាតម្លៃដូចគ្នាពុកម៉ែបងប្អូនបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ